រយៈពេលជាង2ឆ្នាំមកនេះមន្ទីរពេទ្យគន្ធបុប្ផាទទួលព្យាបាលកុមារខាងផ្នែកមហារីកមានចំនួន180ករណីគិតចាប់ពីខែកញ្ញាឆ្នាំ2023រហូតមកដល់ឆ្នាំ2026នេះមន្ទីរពេទ្យគន្ធបុប្ផាបាននឹងកំពុងព្យាបាលកុមារដែលមានជំងឺមហារីកចំនួន180ករណីដោយឥតគិតថ្លៃក្នុងនោះបានបញ្ចប់ការព្យាបាលចំនួន92ករណីស្មើនឹងប្រមាណជាង51%លោកស្រីវិជ្ជបណ្ឌិតសុវត្ថិសុវណ្ណារាប្រធានផ្នែកជំងឺមហារីកកុមារនៃមន្ទីរពេទ្យគន្ធបុប្ផានៅព្រឹកថ្ងៃទី25ខែមិថុនានេះបានមានប្រសាសន៍ថាក្នុងចំណោមជំងឺមហារីកទាំង180ករណីនេះក្នុងនោះមានប្រភេទជំងឺមហារីកដែលជួបញឹកញាប់គឺមហារីកខួរក្បាលជំងឺមហារីកខួរក្បាលមានជាង26%ជំងឺមហារីកកោសិកាដើមមានជាង12%ជំងឺមហារីកឆ្អឹងមានជាង11%ជំងឺមហារីកកូនកណ្ដុរមានជាង10%និងជំងឺមហារីកប្រព័ន្ធប្រសាទមានជាង10%លោកស្រីវិជ្ជបណ្ឌិតបានបញ្ជាក់ថាមកដល់បច្ចុប្បន្ននេះមិនទាន់មានការស្រាវជ្រាវណាមួយបង្ហាញថាជំងឺមហារីកកុមារកើតឡើងដោយសារមូលហេតុអ្វីឲ្យប្រាកដនោះទេប៉ុន្តែមានកត្តារួមផ្សំមួយចំនួនដូចជាកត្តាសែនដែលសំដៅទៅលើការបំលែងឬការប្រែប្រួលរបស់សែនដែលធ្វើឲ្យ DNA របស់កោសិកាមានភាពប្រែប្រួលជាមួយគ្នានេះលោកស្រីវិជ្ជបណ្ឌិតក៏បានលើកទឹកចិត្តដល់មាតាបិតានិងអាណាព្យាបាលក្មេងៗទាំងអស់ឲ្យយកចិត្តទុកដាក់និងតាមដានសុខភាពរបស់ក្មេងៗប្រសិនបើមានករណីមិនស្រួលណាមួយសូមរុះរាន់ទៅមន្ទីរពេទ្យដើម្បីពិនិត្យនិងព្យាបាលជៀសវាងកើតបញ្ហាធ្ងន់ធ្ងរដល់សុខភាពរបស់ក្មេងៗកំពុងសម្រាប់ព្យាបាលដែលមើលថែទាំកូនដែលកើតជំងឺដល់កាច់សាហាវមួយនេះក្រុមអាណាព្យាបាលបាននិយាយទាំងអារម្មណ៍អួលណែនថាពាក្យថាមហារីកគ្មានអ្នកណាចង់ជួបនោះឡើយហើយក៏មិនដែលចង់ជួបនិងចង់យល់ដូចគ្នាពីព្រោះពិតជាពិបាកទទួលយកណាស់ជាពិសេសកើតលើក្មេងៗដែលពុំទាន់ដឹងក្តីពួកគាត់បាននិយាយឲ្យដឹងទៀតថានៅពេលដែលទទួលដំណឹងពីគ្រូពេទ្យថាកូនមានបញ្ហាសុខភាពរហូតឈានដល់មហារីកនេះពិតជាទទួលយកមិនបាននោះទេដោយសារមានការព្រួយបារម្ភអាយុជីវិតនិងខ្លាចបាត់បង់សមាជិកគ្រួសារខណៈជីវភាពក៏មានការខ្វះខាតជាដើមប៉ុន្តែក្រោយពីបានស្ដាប់ការពន្យល់យ៉ាងយកចិត្តទុកដាក់ពីសំណាក់គ្រូពេទ្យក៏មានអារម្មណ៍ថាកក់ក្ដៅព្រោះអាចព្យាបាលបានហើយមន្ទីរពេទ្យគន្ធបុប្ផានីមានកន្លែងព្យាបាលជំងឺមហារីកនិងមិនគិតថ្លៃថែមទៀតផងយោងតាមរបាយការណ៍សង្ខេបស្ដីពីសកម្មភាពរបស់មន្ទីរពេទ្យគន្ធបុប្ផាគិតក្នុងរយៈពេលពេញមួយឆ្នាំឆ្នាំ2025មន្ទីរពេទ្យគន្ធបុប្ផានៅរាជធានីភ្នំពេញនិងនៅខេត្តសៀមរាបបានពិនិត្យពិគ្រោះនិងព្យាបាលជំងឺកុមារចំនួន1លានករណីកើតឡើង14%បើធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2024កន្លងទៅសូមបញ្ជាក់ថាមន្ទីរពេទ្យគន្ធបុប្ផាក៏បានព្យាបាលកុមារដែលបានសម្រាកព្យាបាលជំងឺក្នុងមន្ទីរពេទ្យចំនួនជាង23ម៉ឺននាក់និងអ្នកជំងឺគ្រុនឈាមដែលសម្រាកព្យាបាលក្នុងមន្ទីរពេទ្យចំនួន2.2ម៉ឺនករណីផ្ដល់សេវាតាមដានផ្ទៃពោះនិងស្ត្រីមានផ្ទៃពោះចំនួនជាង10ករណីផ្ដល់សេវាសម្រាប់កូនដល់ស្ត្រីចំនួនជាង25,000នាក់ផ្ដល់សេវាវះកាត់ទូទៅចំនួនជាង34,000នាក់និងវះកាត់ជំងឺបេះដូងពីកំណើតចំនួនជាង1,000នាក់ក្នុងឆ្នាំ2025មន្ទីរពេទ្យគន្ធបុប្ផាបានចំណាយថវិកាជាង46លានដុល្លារអាមេរិកដើម្បីបន្តបេសកកម្មសង្គ្រោះជីវិតទារកកុមារនិងស្ត្រីមានផ្ទៃពោះដែលឥតគិតថ្លៃនិងគ្មានការរើសអើង។